ពុកម៉ែបងអូនយកមករៀបចំសម្អាតតុបតែងហើយមួយគ្រឿងមួយទៀតហើយជាប្រភេទតាខូម៉ា09ចាជាប្រភេទអូតូកាត់តាបងបងថ្មីមែនតើចាស្អាតខ្លាំងខ្លាំងចាសម្រាប់បងបងហូតាខូម៉ា09កាត់ពីតាចាធានាឡានស្អាតធានាឯកសារគ្រប់ចំនួនសំបុកខ្មុំសំណុំសិនចាបងបងមាននៅជាមួយនឹងទីតាំងឃ្លាំងលក់រថយន្តយ៉ាក់យន្តយើងខ្ញុំចាបងបងធានាថាស្អាតខ្លាំងខ្លាំងមែនតើចាថ្មីក៏ថ្មីស្អាតក៏ស្អាតបងបងមើលណាចាគ្រឿងក្នុងលឿងទៀតហ្វែនចាគ្រឿងក្នុងលឿងទៀតបងបងយើងស្រឡាញ់អាចអញ្ជើញមកមើលផ្ទាល់បានណាកាប់សេរីរីរីបងបងណាចាលេងជាមួយនៅមញ៉េថាច់កាមេរ៉ារយ៉ាយក្រោយហើយជាស្រេចចាអូយស្អាតមែនតើបងកាមេរ៉ាជើងវិញវិញឲ្យភីបែបបែបហ្មងចាបងបងស្រឡាញ់ពេញចិត្តបងបងចាមកមើលពវើតាន់មានឡានស្អាតណាបងបងមើលណាចារៀបចំហើយឯងបងចាមាននៅទីតាំងឃ្លាំងលក់រថយន្តយ៉ាក់យន្តយើងខ្ញុំនៅតាមបណ្ដាលផ្លូវលោកអង្ញាម៉ងរធីហួតបរិយពេញហួត50ម៉ែត្របងនឹងឃើញជាមួយនឹងយ៉ាក់យន្តអ្វីដែលសំខាន់ធានាស្អាតធានាឯកសារគ្រប់ចំនួនចាបងបងជួយចាក់ខ្សែឲ្យនឹងហ្វូឡូផេកម្នាក់មួយណាបងអូន